ន <Ni> ៅល <Ni> ើបរីវត្តកកសម្ពើមីខេតពោធិ៍សាត់នាព្រឹកថ្ងៃទី15ខែតុលាឆ្នាំ2024អាយដាមមរាប្រធានក្រុមប្រឹក្សាខេត្តនិងអាយដាមពើពិសិដ្ឋអភិបាលរងខេត្តតំណាងអាយដាមខូរីដាអភិបាលនៃគណៈអភិបាលខេត្តបានដឹកនាំអាយដាមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តកងកម្លាំងប្រដាប់អាវុធទាំងបីលោកលោកស្រីជាថ្នាក់ដឹកនាំមន្ត្រីអង្គភាព មន្ត្រីរិទ្ធការជុំវិញខេត្តក្រមយុវជនលោកគ្រូអ្នកគ្រូនឹងសសានុសិស្សសរុបប្រមាណ500នាក់អញ្ជើញគោរពវិញ្ញត្តខណ្ឌព្រះតរណារាព្រះបាទសម្ដេចព្រះនរោដមសីហនុព្រះមហាវរិយ ksat ព្រះវររាជបិតាឯករាជបូរណភិបទឹកដីនិងឯកភាពចិត្តខ្មែរព្រះបរមរតនកោដគម្រប់ខូប12ឆ្នាំក្នុងការសាយព្រះទីវងកុតរបស់ព្រះអង្គប្រតិភូមានចំនួន11ផែន ហើយនាមួយនាមួយបានធ្វើពិធីថ្វាយគ្រឿងសការៈបូជានៅចំពោះមុខប្រជាជិយលៈនិងការគោរពវិញ្ញាណក្ខន្ធព្រះបរមរតនកោតដោយបានធ្វើការសំរੂមកាយវិចាយចិត្តដើម្បីឧទ្ទិសថ្វាយព្រះវិញ្ញាណក្ខន្ធព្រះអង្គសមទรงបានយាងទៅកាន់ព្រះបរមសុខទិភពកំបីឃ្លៀងឃ្លាតឡើយថ្វាយតបិតវេលាកន្លងទៅអស់រយៈពេល12ឆ្នាំហើយក្ដីប៉ុន្តែប្រជារាជខ្មែរគ្រប់រូប ក្រុមស្រតបនៈទូទាំងព្រះរាជជនាចក្រកម្ពុជានៅតែចងចាំចនិចចំពោះគុណបុការៈនិងវិរៈភាពដ៏អស្ចារ្យរបស់ព្រះករាណាសម្ដេចព្រះនរោត្តមសីហនុព្រះមហាវិរក្សត្រព្រះវររាជបិតាឯករាជបរณភិបទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដពិសេសការលះបង់និងបូជាព្រះកាយពលដល់ធម៌ថេជសម្បត្តិចំពោះជាតិមិត្តភូមិក្នុងការទាមទារឯករាជភាព២អណានិគមនិយមបារាំង នាថ្ងៃទី9ខែក ვი សិកាឆ្នាំ1953សំបញ្ជាក់ផងដែរថាព្រះបាទសម្ដេចព្រះនរោត្តមសំបញ្ជាក់ផងដែរថាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវរិយ ks ័តព្រះវររាជបិតាឯករាជបរณភិបទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដទ្រង់បានសោយទីវង្គតនៅថ្ងៃទី15ខែតុលាឆ្នាំ2012ដោយព្រះរោគគៀពៀតនៅទីក្រុងបេកាំងប្រទេសចិន ការសោយទីវង្គតរបស់ព្រះអង្គធ្វើឲ្យថ្នាក់ដឹកនាំខេត្តជាក្រុមប្រឹក្សាគណៈអភិបាលព្រះសង្ឃនិងប្រជាពលរដ្ឋនៅទូទាំងប្រទេសមានការសោកស្ដាយនិងអាឡោះអាល័យជាទីបំផុតក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តព្រះសង្ឃកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការលោកគ្រូអ្នកគ្រូសាសានុសិស្សនិងប្រជាពលរដ្ឋនៅទូទាំងខេត្តបូស័តសូមបួងសួងដល់ព្រះវិញ្ញាណក្ខន្ធរបស់ព្រះអង្គសម្ដេចអៅសម្ដេចតា សូមស្ដេចតាទួតសូមស្ដេចជាងបដិសន្ធិក្នុងព្រះបរមសុគតិភពកំបីឃ្លៀងឃ្លាតឡើយ